ងើបអូមកខំរើណាណាកូនតើណាយកក្តាមក្រើកមុខចឹងហាងើបឡើងអេក្តាមពីមុខទៅទីញ៉ឹងក្រើកមុខចឹងមកយ៉ាណាចេះកុំខ្ញុំកាន់តែខូចម៉ាក់និយាយលេងស្ដាប់ហើយកាន់ខ្ញុំទៅនិយាយលេងបានក្បាលខូចណាស់ថាទៅចាំស្ដាប់ញ៉ាំទៅម៉ាក់ថាលេងទៅញ៉ាំទៅណាកំជិលចឹង
chill na. Như cái đó chút ngọt được bận mục. Bận mục kính. Trời mạng đà ra. Can do what I am. Oh, you're good, come, my man. Come, my man.
Mm-hmm.